ញ៉ាត់កោតទោសចំពោះការឈ្លានពាននិងវាយប្រហារដោយកងកម្លាំងប្រដាប់អាវុធថៃមកលើដែនអធិបតេយ្យនៃព្រះរាជាណាចក្រកម្ពុជាយើងខ្ញុំទាំងអស់គ្នាជាថ្នាក់ដឹកនាំនិងមន្ត្រីរាជការគ្រប់លំដាប់ថ្នាក់នៃទីស្តីការគណៈរដ្ឋមន្ត្រីសូមថ្កោលទោសដាច់អហង្ការចំពោះសកម្មភាពឈ្លានពាននិងវាយប្រហារដោយកងកម្លាំងប្រដាប់អាវុធថៃមកលើដែនអធិបតេយ្យកម្ពុជាដែលបានកើតមានឡើងនាថ្ងៃទី8ខែធ្នូឆ្នាំ2025នៅតំបន់ជាច្រើនតាមបណ្ដោយព្រំដែនកម្ពុជាថៃជាពិសេសនៅក្នុងភូមិសាស្ត្រខេត្តព្រះវិហារខេត្តបន្ទាយមានជ័យនិងខេត្តឧត្តរមានជ័យដោយបានបណ្ដាលឲ្យពលរដ្ឋជនស៊ីវិលខ្មែរស្លាប់រងរបួសនិងខូចខាតដល់ទ្រព្យសម្បត្តិទាំងឯកជននិងរដ្ឋយ៉ាងច្រើនសន្ធឹកសន្ធាប់របស់កម្ពុជាអំពើឈ្លានពានយ៉ាងកក្លឿននិងគួរឲ្យស្អប់ខ្ពើមជាទីបំផុតរបស់កងកម្លាំងប្រដាប់អាវុធថៃគឺជាការរំលោភបំពានយ៉ាងធ្ងន់ធ្ងរនិងកាន់តែកើនឡើងដែលប្រព្រឹត្តទៅក្រោមលេសប្រឌិតគ្មានមូលដ្ឋានពិតប្រាកដមកលើតំបន់ស្ថិតនៅក្នុងដែនអធិបតេយ្យកម្ពុជាយ៉ាងពេញទំហឹងដែលត្រូវបានទទួលស្គាល់ជាអន្តរជាតិដោយមិនអាចប្រកែកបានស្របតាមសន្ធិសញ្ញាបារាំងសៀមឆ្នាំ1904និងឆ្នាំ1907ផែនទីឧបសម្ព័ន្ធទី1និងការបកស្រាយជាផ្លូវការដោយតុលាការយុត្តិធម៌អន្តរជាតិដែលទាំងអស់នេះបានបញ្ជាក់រួមគ្នាអំពីដែនអធិបតេយ្យរបស់កម្ពុជាលើតំបន់ទាំងអស់នោះសកម្មភាពរំលោភបំពានទាំងទទឹងទិសរបស់ថៃមកលើដែនអធិបតេយ្យកម្ពុជាគឺជាការរំលោភបំពានដ៏ធ្ងន់ធ្ងរលើច្បាប់អន្តរជាតិជាពិសេសមាត្រា2.4នៃធម្មនុញ្ញអង្គការសហប្រជាជាតិដែលហាមឃាត់យ៉ាងច្បាស់លាស់មិនឲ្យមានការគំរាមកំហែងឬការប្រើប្រាស់កម្លាំងប្រឆាំងនឹងបូរណភាពទឹកដីឬឯករាជ្យនយោបាយរបស់រដ្ឋណាមួយឡើយការជ្រៀតចូលដោយចេតនានិងដោយប្រដាប់អាវុធចូលក្នុងទឹកដីកម្ពុជាក៏ជាការរំលោភបំពានលើកាតព្វកិច្ចរបស់ថៃក្រោមអនុសរណៈនៃការយោគយល់ឆ្នាំ2000ស្ដីពីការវាស់វែងនិងកំណត់ព្រំដែនគោកសេចក្តីថ្លែងការណ៍រួមទីក្រុងកូឡាឡាំពួរនៅថ្ងៃទី26ខែតុលាឆ្នាំ2025ក្រោមអធិបតីភាពឯកឧត្តមដូណាល់ J. ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកនិងឯកឧត្តមអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីដើម្បីឈានទៅដល់ការបញ្ចប់ជម្លោះនិងកសាងសន្តិភាពរវាងកម្ពុជាថៃនិងជាការរំលោភបំពានដល់ធម្មនុញ្ញអាស៊ាននិងសន្ធិសញ្ញាមិត្តភាពនិងកិច្ចសហប្រតិបត្តិការនៅអាស៊ីអាគ្នេយ៍ដែលជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់សន្តិភាពសណ្ដាប់ធ្នាប់និងស្ថិរភាពនៅក្នុងតំបន់យើងខ្ញុំទាំងអស់គ្នាសូមអំពាវនាវដល់សហគមន៍អន្តរជាតិពិសេសអាស៊ានថ្កោលទោសយ៉ាងដាច់អហង្ការចំពោះសកម្មភាពឈ្លានពាននិងការរំលោភបំពានខុសច្បាប់និងបែបព្រៃរបស់ថៃនិងទាមទារឲ្យថៃត្រូវទទួលខុសត្រូវទាំងស្រុងចំពោះសកម្មភាពខុសច្បាប់របស់ខ្លួនជាដាច់ខាតយើងខ្ញុំទាំងអស់គ្នាសូមប្រកាសជឿជាក់និងគាំទ្រយ៉ាងពេញទំហឹងក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងជានាយឧត្តមសេនីយ៍ផុតលេខផ្កាយមាស5អគ្គភស្តុភារជាន់ខ្ពស់នៃកងយុទ្ធពលខេមរៈភូមិន្ទនិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលឈរលើស្មារតីគោរពបទឈប់បាញ់យ៉ាងម៉ឺងម៉ាត់និងសេចក្តីអត់ធ្មត់ខ្ពស់បំផុតដោយការគោរពយ៉ាងខ្ជាប់ខ្ជួននូវកាតព្វកិច្ចអន្តរជាតិទាំងឡាយរបស់ខ្លួននិងត្រៀមខ្លួនជាស្រេចក្នុងការចាត់វិធានការការទូតច្បាប់និងវិធានការសមស្របនិងចាំបាច់ផ្សេងទៀតដើម្បីការពារបូរណភាពទឹកដីការពារប្រជាជននិងលើកតម្កើងកិត្តិយសនិងអធិបតេយ្យជាតិថ្ងៃច័ន្ទ3រោចខែមិគសេឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569រាជធានីភ្នំពេញថ្ងៃទី8ខែធ្នូឆ្នាំ2025